ស្នេហាគឺជាអារម្មណ៍របស់មនុស្សពីរនាក់មិនថាស្រីដូចគ្នាប្រុសដូចគ្នាភេទខុសគ្នា DJ Nana ដែលមហាជនគ្រប់គ្នាស្គាល់ថាជាអ្នកដោះស្រាយវិបត្តិតាមរយៈបណ្ដាញសង្គមនិងតាមវិទ្យុព្រមទាំងជាពិធីការនីដែលមានវោហារសម្ដីប្រកបដោយចំណេះដឹងច្រើនផងនោះបានប្រាប់ក្រុមការងារទូរទស្សន៍អាស៊ីគ្នាក្នុងកម្មវិធីពិព័រណ៍សិភៅលើកទី7ថាការមានឈ្មោះរហូតមកដល់សប្តាហ៍ថ្ងៃនេះគឺចាប់ផ្ដើមពីការអានសៀវភៅច្រើនសៀវភៅបានធ្វើឲ្យអ្នកនាងសម្បូរគំនិតនិងអាចដោះស្រាយបានរឿងជាច្រើនមករយៈពេលចុងក្រោយខ្ញុំប្រហែលតែតោងទៅនឹងការអានច្រើនខ្ញុំ live អានសៀវភៅប្រឡំលោកអានសៀវភៅបែបអប់រំសៀវភៅអីច្រើនពួកខ្ញុំចង់ឲ្យ fan ខ្ញុំគាត់បានស្ដាប់សៀវភៅច្រើនដែរនិយាយបាននិយាយពីវីដេអូបែបប្រភេទអប់រំរបស់ខ្ញុំវិញខ្ញុំនៅតែមានវីដេអូច្រើនអញ្ចឹងតែគាត់ថាធម្មតាខ្លួនមួយធ្វើច្រើនដល់កើតទេដល់ពេលបដោតមកលើការអានសៀវភៅច្រើនទៅរឿងស្នេហារឿងអីហ្នឹងគឺថាមានតដែលប៉ុន្តែគាត់ហៀងតិចជាងមុនហើយបានមកបដោតទៅលើការអានខ្ញុំខ្លាចជាអ្នកនិយាយដោយរងថ្ងៃហ្នឹងបានដោយសារខ្ញុំអានសៀវភៅអញ្ចឹងខ្ញុំគិតថាសៀវភៅជាមូលហេតុសំខាន់ដែលខ្ញុំអាចនិយាយបានដោយមិនបាច់ចាំអង្គុយប្រចាំប្រមូចាំអីពីមុនវាផ្ដល់ចំណេះដឹងឲ្យខ្ញុំច្រើនអញ្ចឹងខ្ញុំបដោតលើនឹងច្រើនដោយសារតែខ្ញុំគិតថាបើសិនជាមានប្រិមិត្តខ្ញុំត្រឹមតែ10ដល់15%អានសៀវភៅពួកគាត់នឹងកាត់បន្ថយសំណួរមកកាន់ខ្ញុំព្រោះថាអ្នកអានសៀវភៅមានគុណភាពខ្លួនឯងច្រើន